សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំខ្ញុំជឿជាក់ថាបងប្អូនប្រកបចិត្តបានទស្សនានៅវីដេអូទី2ឬក៏វីដេអូទី1ហើយហើយនេះគឺជាវីដេអូទី3ដែលតាក់ទងជាមួយនឹងសិភើកម្ពុជាអ្នកមានទាំង30នៅលើโลกអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំនឹងអានបន្តជូនបងប្អូនទាំងអស់គ្នាជាមជ្ឈិមអតិតិជនម្នាក់មកទិញតំណែងពី Costco 22ដងក្នុងមួយឆ្នាំ Costco បានខ្លាយទៅជាក្រុមហ៊ុនហ៊ុនមួយនៅក្នុងចំណោមក្រុមហ៊ុនធំបំផុតរបស់សហរដ្ឋអាមេរិក ដែលមានហាងសរុបនៅទូទាំងពិភពលោកចំនួន727ហាងមានប្រាក់ចំណូលពីការលក់ប្រមាណជាង118ពាន់លានដុល្លារនិងមានសមាជិកក្លឹបពេញតំណែងធំជាងគេបំផុតនៅក្នុងពិភពលោកនៅក្នុងឆ្នាំ2017ផងដែរ Senegal គឺជាស្ថាបនិកនិងជា CEO ដែលគេឲ្យឈ្មោះថា Sam Walton នៅសតវត្សទី21ដែលលក់តំណែងបញ្ចោះតម្លៃនឹងហាងដូចជាខောផ្លាច់ពីចំនួននានានៅ Wall Street ប្រជាពលរដ្ឋនៅទូទាំងពិភពលោកបាននឹងកំពុងតែជាប់ស្នែនឹងស្រឡាញ់ពេញចិត្តចំពោះការចំពោះរបៀបនៃការលក់បញ្ចុះដំណ ্লাই របស់គាត់យ៉ាងខ្លាំងជាគូនគណៈកម្មការដៃថែប្រញ្ញស៊ីនីហ្គែលឈ្មោះពេញជេមីសស៊ីនីហ្គែលបានធ្វើដំណើរដល់វែងឆ្ងាយដើម្បីបានមកដល់ទីនេះកត់ការនៅថ្ងៃទី1ខែមករាឆ្នាំ1936នៅរដ្ឋ Pennsylvania សហរដ្ឋអាមេរិកក្នុងគ្រួសារកាន់សាសនាគ្រឹះកាតូលិក កាន់នៅកម្ពុជាស៊ីនីហ្គាល់ស្រមៃចង់សិក្សានៅសាលាប៉េតនៅពេលដែលគាត់បានបញ្ចប់ថ្នាក់វិទ្យាល័យ Helix នៅក្នុងឆ្នាំ1954សំតោះ1953គាត់បានសម្រេចចិត្តព្យាយាមបំពេញនៅក្តីស្រមៃរបស់គាត់នឹងបានចោះឈ្មោះចូលរៀននៅសាកលវិទ្យាល័យ San Diego តែទោះបីជាយ៉ាងណាក៏ដោយក្តីស្រមៃនេះគឺមានជីវិតខ្លីបំផុតដើម្បីផ្គត់ផ្គង់ការសិក្សាគាត់បានចូលធ្វើការឲ្យក្រុមហ៊ុន Fredmart នៅអាយុ18ឆ្នាំ Senegal វិជ្ជាអ្នកលីសៃពុះដែលគេទៅតើដឹកមកដល់គាត់បាននិយាយថាវាមិនមែនជាការងារអស់ឆាយទេខ្ញុំទទួលបានប្រាក់1.5ដុល្លារប៉ុណ្ណោះនៅក្នុងមួយម៉ោងប៉ុន្តែវាពិតជាធ្វើឲ្យខ្ញុំភ័យអាលមែនតើដោយសារតែការធ្វើការនៅហ្វ្រីតម៉ាតនេះហើយដែលធ្វើឲ្យខ្ញុំបានរកឃើញការស្រឡាញ់និងការពេញចិត្តនឹងការងារជាអ្នកល ুক រីយត្រឹមតែរយៈពេល2ឬ3ឆ្នាំប៉ុណ្ណោះ Senegal បានដំឡើងដំណែងជាទូនាធិការគ្រប់គ្រងហាង ហើយពេលខ្ញុំនោះគាត់ក៏បានបោះបង់ឆោលការសិក្សានៅសាកលវិទ្យាល័យដើម្បីមកធ្វើការពេញម៉ោងបន្ទាប់មកគាត់ក៏បានខ្លាយទៅជានាយកប្រតិបត្តិប្រចាំហាងហ្វ្រីមាតគាត់បានបង្ហាញការកាត់ខំធ្វើការកងារនិងមានភក្ដីភាពដែលជាហេតុនាំឲ្យលោកប្រៃដែលជាម្ចាស់មិនចង់បាត់បង់រូបលោកឡើយហើយបន្ទាប់មកគាត់និងលោកប្រៃក៏បានរួមគ្នាបង្កើតក្រុមហ៊ុនមួយដែលដាក់ឈ្មោះថាប្រៃក្លឹបដំឡើងឡើយប្រៃក្លឹបគ្រាន់តែបម្រើសេវាដល់ម្ចាស់អាជីវកម្មຂະຫນາດតូចតែប៉ុណ្ណោះប៉ុន្តែក្រោយមក ក្រុមហ៊ុនក៏បានបើកទូលំទូលាយសម្រាប់សាធារណជនទូទៅផងដែរស៊ីនីហ្គែលគឺជានាយករងរបស់ក្រុមហ៊ុនផងនឹងជាកម្លាំងដ៏សំខាន់នៅពីក្រោយម្ចាស់ហាងក្រុមហ៊ុនហ្វ្រីតម៉ាតផងក្នុងការបើកក្រុមហ៊ុនថ្មីគាត់បានឡើងថាគាត់បានធ្វើជាមួយធ្វើការងារជាមួយនឹងលោកប្រៃ70 30ឆ្នាំមកហើយហើយគាត់ជិះទៅវេលាសាកសងសម្រាប់ផ្លាស់ប្រដូរផងដែរទាំងក្រុមហ៊ុនហ្វ្រីតម៉ាកនិងក្រុមហ៊ុនប្រៃក្លឹបបានទទួលជោគជ័យយ៉ាងខ្លាំងប៉ុន្តែគាត់ចង់ធ្វើអ្វីមួយសម្រាប់ខ្លួនឯងហើយឆ្នាំនេះ គាត់បានសម្រេចចិត្តចាក់ចេញពី Luke Fry និងបោះបង់ចោលការងារដែលមានស្ថេរភាពហើយមកប្រ թො យប្រឋានទាំងស្រុងនៅក្នុងការបើកអាជីវកម្មផ្ទាល់ខ្លួនរបស់ខ្លួនឯងនៅថ្ងៃទី15ខែកញ្ញាឆ្នាំ1983លោក Senegal និង Geoffrey Bradman បានបង្កើតហាងទំនាញមួយឈ្មោះថា Costco ដំឡើងបំផុតនៅក្នុងទីក្រុង Seattle រដ្ឋ Washington ដោយផ្អែកតាមគំរូអាជីវកម្មស្រដៀងគ្នាទៅនឹងហាង Fry Club របស់ Luke Fry ដែរ Cosco បានចាប់ផ្តើមគិតប្រាក់សមាជិកភាពពីអង្គពីសមាជិករបស់ខ្លួនដែលដំបូងចាប់ផ្តើមគុតគង់ជាចម្បងដល់មជ្ឈការអាជីវកម្មຂະໜាតតូចបន្ទាប់ពីដំណើរការបានជាង10ឆ្នាំ Cosco បានបង្កើតឡើងទាំងចំនួនសមាជិកនិងធំក្នុងនៃការលក់នៅក្នុងឆ្នាំ1993បន្ទាប់ពីទទួលបានជោគជ័យជាហូហែមួយទស្សវត្សរ៍រួចមក Sinigal បានសម្រេចចិត្តរួមបញ្ចូលរវាងក្រុមហ៊ុន Cosco ជាមួយនឹងក្រុមហ៊ុន Fry Club ដែលជាក្រុមហ៊ុនដែលគាត់ធ្លាប់បានជួយធ្វើឲ្យរីកចម្រើនពីពេលកន្លងទៅ មានឈ្មោះថា Price Cosco ហើយក៏បានឲ្យភ្នាក់ងារទាំងពីរបង្កើនប្រាក់ចំណូលរបស់ខ្លួនតាម tweidong ការនោះការឡើងនៃចំនួនហាងរបស់ក្រុមហ៊ុនលក់រាយនេះមានរហូតដល់206កន្លែងដែលនាំមកនៅប្រាក់ចំណូលប្រមាណប្រចាំឆ្នាំចឹង16,000,000ដុល្លារនៅឆ្នាំ1994ក្រុមហ៊ុន Price Club បានចេញបានចាក់ចេញពីភាពជាដៃគូឲ្យបង្កើតក្រុមហ៊ុន Price Enterprise ជាមួយនឹងកូនប្រុសរបស់គាត់ឈ្មោះថា Robert Price នៅក្នុងឆ្នាំ1992 ສົມទោស1997បន្ទាប់ពីការចែកចែងរបស់ Dai Ku Singel បានបដូរឈ្មោះក្រុមហ៊ុនរបស់គាត់ទៅជា Costco Wholesale ឬ Costco លក់ដុំវិញໃນឆ្នាំបន្ទាប់មកទៀតនៅពេលដែលប្រជុំប្រចាំឆ្នាំរបស់ Costco គាត់បានប្រកាសអំពីមហិច្ឆតាថ្មីផ្នែកការពង្រីកក្រុមហ៊ុនបន្ថែមទៀតគាត់បាននិយាយថាយើងសង្ឃឹមថា能បើកហាងឲ្យបានពី18ទៅ19ហាងនៅក្នុងមួយឆ្នាំ ក្រោយមកក្នុងមួយឆ្នាំមួយឆ្នាំខុសកូបានការឡើងពី25ទៅ30ហាងរហូតដល់គ្រប់ដណ្ដប់នៅពីពេញពិភពលោកតែម្ដងនៅបច្ចុប្បន្ននេះផ្ដោតទៅលើយុទ្ធសាស្ត្រផលិតផលគុណភាពខ្ពស់លក់ក្នុងដំណ ্লাই ថោកស៊ីនីហ្គែលបានរៀបចំឲ្យស៊ីនីហ្គែលបានរៀបចំឲ្យហាងចាយចាយរបស់គាត់ក្លាយទៅជាហាងដ៏ធំអស្ចារ្យបំផុតនៅក្នុងពិភពលោកក្រុមហ៊ុនរបស់គាត់សមាជិកមានអត្រា90%កំពុងបន្តសមាជិកភាពហើយអាច ទេទេជនម្នាក់ៗបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើជាសមាជិកថ្មីដោយត្រូវបង់ប្រាក់បំណាច់ចំនួន100ដុល្លារក្នុងក្នុងមួយឆ្នាំសេវាកម្មរបស់ Costco បានបង្គរិษฐបន្ថែមស្ទើគ្រប់វិស័យទាំងអស់រួមមានមជ្ឈមណ្ឌលថែរក្សាភ្នែកឱសថស្ថានរូបថតការសម្ភ័ងអាហារដ្ឋាននិងស្ថានីយ៍ប្រេងឥន្ធនៈជាដើមសេវាកម្មទាំងអស់នេះបានក្លាយជាចំណែកដ៏សំខាន់នៅក្នុងកិច្ចការក្រុមហ៊ុនទាំងមូលកាន់តារិកចម្រើនជាក់ស្ដែងដូចជាមជ្ឈមណ្ឌលថែរក្សាភ្នែក ត្រូវបានកើវីតម្លៃក្នុងចំណោមមជ្ឈមណ្ឌលដល់ល្អបំផុតនៅក្នុងប្រទេសទាំងគុណភាពនិងតម្លៃភាពជាអ្នកដឹកនាំសំខាន់សំខាន់របស់ជេមីស៊ីនីហ្គែលទី1ក្រុមបុគ្គលិកគ្មានឃើញអ្វីខុសឆ្គងទេប្រសិនបើបុគ្គលិកអាចរកចំណូលបានគ្រប់គ្រាន់ហើយអាចទៅផ្ទះបាននិងអាចរៀបចំផែនការថែទាំសុខភាពបានល្អសម្រាប់សមាជិកគ្រួសាររបស់ពួកគេនោះស៊ីនីហ្គែលមានឈ្មោះនៅក្នុងទស្សនវិន័យបេសនីសវិកថាជាអ្នកគ្រប់គ្រងដ៏ល្អបំផុតនៅក្នុងឆ្នាំ2003 ហើយគាត់មានប្រាជ្ញាទៀតជាងគេបំផុតបើធៀបជាមួយនឹងបណ្ដា CEO ផ្សេងទៀតតែបុគ្គលិករបស់ Costco គេចាត់ទុកថាមានប្រាជ្ញាច្រើនជាងគេបំផុតនៅក្នុងប្រភេទអាជីវកម្មដូចគ្នាគ្រាន់តែធ្វើការជាអ្នកគិតលុយនៅក្នុងហាងក៏អាចคล้ายទៅជាក៏អាចមានសំនាងคล้ายគ្រាន់តែជាអ្នកគិតលុយនៅក្នុងហាងក៏អាចคล้ายជាអ្នកមានសំនាងល្អម្នាក់ដែរ តាមរយៈប្រាក់ម៉ោងជាមធ្យម20ដុល្លារនៅក្នុងមួយម៉ោងបន្ទាប់ពីធ្វើការ4ឆ្នាំជាមួយនឹងក្រុមហ៊ុនអ្នកអាចរកចំណូលបានរហូតដល់ជាង40,000ដុល្លារនៅក្នុងមួយឆ្នាំបុគ្គលិករបស់ Costco បង់តាំងត្រឹមតែ9%ប៉ុណ្ណោះទៅលើថ្លៃសេវាធានារ៉ាប់រងសុខភាពដែលនេះគឺជាកញ្ចប់អត្ថប្រយោជន៍របស់ក្រុមហ៊ុនគាត់និយាយថាអេរយាប័ត្ររបស់យើងគឺថាបើយើងជួលបុគ្គលិកល្អយើងត្រូវតែផ្តល់ប្រាក់ខែល្អនិងផ្តល់ការងារល្អនៅពេលដែលបុគ្គលិកសប្បាយចិត្តរីករាយពួកគេនឹងខ្លាយ ពួកគេនឹងខ្ល้ายជាអ្នកនំសាស្ត្រដ៏ល្អបំផុតសម្រាប់ក្រុមហ៊ុនការផ្ដល់ប្រាក់ខែខ្ពស់នឹងរក្សាទុកបុគ្គលិកឲ្យនៅធ្វើការជាមួយបានយូរគឺជាអាជីវកម្មដែលល្អបំផុតស៊ីនីហ្គាននិយាយថាយើងមានបុគ្គលិកដែលចាប់ផ្ដើមធ្វើការជាមួយនឹងអ្នករុញរទេសដឹកអីវ៉ាន់នៅក្នុងចំណតរដ្ឋជនឲ្យឥឡូវនេះពួកគាត់បានខ្ល้ายទៅជានយោបាយរបស់ក្រុមហ៊ុនយើងតែម្ដង បុគ្គលិក Costco មានអត្រាការចាក់ចេញទៀបជា6%ប្រចាំឆ្នាំដែលជាទួលេខស្ទើរតែ1.5%ប៉ុណ្ណោះនៃក្រុមហ៊ុន Walmart ជាលទ្ធផល95%នៃការដំឡើងទូនីតិដល់បុគ្គលិកគឺការជ្រើសរើសចេញបុគ្គលិកពីខាងក្នុងតែម្ដង Costco មានអត្រាការបាត់អីវ៉ាន់ទីបញ្ផុតគឺ0.2%ប៉ុណ្ណោះ ហើយផលិតផលរបស់បុគ្គលិកម្នាក់ម្នាក់គឺមានប្រមាណ50លានដុល្លារគាត់និយាយថា Wall Street ជាកន្លែងធ្វើអាជីវកម្មដែលអាចរកប្រាក់ចំណេញសម្រាប់ពេលវេលានេះក្នុងថ្ងៃបន្តក្នុងថ្ងៃបន្តយើងកសាងអាជីវកម្មក្នុងស្ថាប័នដែលយើងសង្ឃឹមថាវាអាចរកប្រាក់ចំណេញ50ឆ្នាំនៅខាងមុខអ្វីដែលសំខាន់បំផុតដើម្បីធ្វើឲ្យជោគជ័យគឺត្រូវតែបង្កើតទស្សនវិស័យវែងឆ្ងាយសេនីហ្គាល់បាននិយាយថាបុគ្គលិកសบายរីករាយមានន័យថាអ្នកវិនិយោគសบายរីករាយសម្រាប់រយៈពេលយូរអង្វែងផងដែរ ប្រសົນបងអ្នកចង់ធ្វើអ្វីមួយសម្រាប់ជីវិតអ្នកនោះអ្នកត្រូវតែធ្វើអ្វីមួយដែលអ្នកជឿចិត្តរឿងធម៌បំផុតតែមួយគត់ដែលបង្កឲ្យមានការលំបាកនៅក្នុងជីវកម្មគឺទស្សនៈដក្ក្លីជាការប៉ុណ្ណោះប្រសົນបងអ្នកមានទស្សនៈក្លីគឺវានឹងពិបាកនៅក្នុងការធ្វើអាជីវកម្មនេះគឺជាកំណត់ច្បាប់ថាមរបស់ខ្ញុំពួកគេខ្វល់ខ្វាយត្រឹមតែរយៈពេលខ្លីហើយវារញច្រានធ្វើឲ្យការងារសម្រាប់មិនបានល្អនោះទេជាបកកលិកខុសគោម្នាក់គឺมันអាចគ្មានអ្វីខុសគេនោះទេ អ្នកត្រូវតែទទួលបានប្រាក់ខែនៅក្នុងចំណងប្រាក់ខែខ្ពស់បំផុតនិងកិច្ចជອບប្រាក់ធានារ៉ាប់រងសុខភាពល្អបំផុតផងដែរ Senegal យល់ថាការផ្តល់ប្រាក់ខែល្អគឺនឹងគឺมันប្រឆាំងនឹងផលិតភាពល្អនោះទេហើយយើងមានចំណងចំនួនជတ်បង្កើនប្រាក់ឲ្យបុគ្គលិកកាន់តែច្រើនយើងតែងតែព្យាយាមធ្វើអ្វីគ្រប់យ៉ាងដើម្បីឲ្យមានកិច្ចជອບប្រាក់ខែល្អបំផុតខ្ញុំត្រូវតែផ្តល់លើការបង្កើនតម្លៃបន្ថែមដល់បុគ្គលិកដោយការបំរើពួកគេ នៅពេលដែលយើងមានជីវភាពធ្នាក់កណ្ដាលកាន់តែច្រើនពួកគេនឹងមានបំណងទិញទំនាញកាន់តែច្រើននៅ Costco វាគ្មានអ្វីល្អសម្រាប់ Costco ប្រសិនបើអ្នកគ្មានលទ្ធភាពមកទិញទំនាញនៅហាងរបស់ខ្លួនភាពខ្លាំងមួយនៅក្នុងចំណោមភាពខ្លាំងរបស់สหរដ្ឋអាមេរិកគឺមានអ្នកមានជីវភាពធ្នាក់កណ្ដាលច្រើនដែលអាចមានលទ្ធភាពទិញផ្ទះនិងបញ្ជូនកូនទៅរៀនប្រសិនបើអ្នកគ្មានកំពុងជំរុញទឹកចិត្តការងារឲ្យខ្លាំងក្លាទេនោះយើងនឹងចាប់ផ្ដើមប៉ះពាល់ទៅដល់ធម៌ពលសេដ្ឋកិច្ច នៅពេលដែលបុគ្គលិកមានចុះចិត្តឬក៏มันសប្បាយចិត្តនឹងការងារពេលនោះផលិតភាពការងារនឹងបានបងទៅតាមនឹងដែរ Sinigal និយាយថាអ្នកនឹងបំផ្លាញគំនិតប្ដួយផ្ដាមរបស់បុគ្គលប្រសិនបើពួកគេមានអារម្មណ៍ថាពួកគេមានឱកាសបាននឹងកំពុងប្រយុទ្ធដើម្បីផ្នែកមួយនៃ subben របស់สหរដ្ឋអាមេរិកការផ្ដល់ប្រាក់ខែខ្ពស់ដល់បុគ្គលិកគឺมันត្រឹមតែគឺมันត្រឹមតែជារឿងដែលត្រឹមត្រូវនោះទេតែវាថែមទាំងធ្វើឲ្យ activities ល្អទៀតផង ជារួមអ្នកទទួលបាននៅអវ័យដែលអ្នកបានផ្ដល់វាមិនល្អតลอดតែសោះសម្រាប់និមិត្តរូបគុណភាពมันថាវាជាការងារសេវាកម្មឬការងារលក់តំណែងនោះទេប្រសិនបើអ្នកគ្មានគុណភាពធនធានមនុស្សផ្ត្រប្រកតសម្រាប់ថែរក្សាអតីតជនរបស់អ្នកប្រសិនបើអ្នកចង់ឲ្យបុគ្គលិកប្រព្រឹត្តចំពោះអតីតជនដោយភាពស្មោះត្រង់មិនកុហកមិនលួចកេងបន្លំអ្នកត្រូវតែប្រព្រឹត្តចំពោះបុគ្គលិកដូចណោះដែរទី2 រក្សាតម្លាយឲ្យបានថោកនិងគុណភាពឲ្យបានខ្ពស់វាដូចជាអាភៀនអញ្ចឹងប្រសិនបើអ្នកធ្វើតិចឲ្យអ្នកចង់បានច្រើនការបង្កើនថ្លៃឬដំឡើងថ្លៃគឺជារឿងងើយស្រួលបំផុតដែលនរណាក៏អាចធ្វើបានដែរតែការដែលធ្វើឲ្យតម្លាយថោកគឺជារឿងដ៏លំបាកមែនតើផលិតផលតម្លាយថោកវាហាក់បីដូចជារូបមន្តធម្មតាសម្រាប់ភាពជោគជ័យប៉ុន្តែតើស៊ីនីងហ្គែលបានគ្រប់គ្រងយ៉ាងដូចមិនដេចដើម្បីឲ្យបានប្រសើរល្អជាងអ្នកដទៃនោះ ត <tươi> <tươi onsmira> <tươi on nature> <tươi on Duke> ើគាត់ធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យក្រុមហ៊ុនចំណាយ Tiếp ហើយផ្ដល់ប្រាក់ខែខ្ពស់ដល់បុគ្គលិកសម្រាប់ការលក់នៅក្នុងពេលជាង30ឆ្នាំកន្លងមកនេះតាមពិតទៅខូស្កូមានគម្រូអាជីវកម្មមួយដែលអាចធ្វើឲ្យលក្ខណៈផ្លែកពីគេគឺអាតកម្បាំងទី1គឺព្យាយាមតាំងផលិតផលឲ្យមានចំនួនតិចនៅក្នុងហាងខណៈដែល Walmart ជាមជ្ឈមតាំងប្រភេទផលិតផលច្រើនជាង1សែនមុខចំណាយឲ្យខូស្កូមានផលិតផលមិនលើសពី4000មុខនោះទេ មួយភា4នៃតំណែងតែងតែត្រូវបានផ្លាស់ប្ដូរជានិច្ចប្រសិនបើអ្នកឃើញអ្នកត្រូវតែដេញពីព្រោះវាប្រហាជាមិនមានទិទេនៅពេលក្រោយអាចកំបាំងទី2គឺផលិតផលมันលើពី4000មុខនោះគឺសុទ្ធតែជាផលិតផលដែលមានគុណភាពខ្ពស់ការធ្វើបែបនេះវាអាចជួយតេទៀងអទេតជនដែលមានជីវភាពសំទោសដែលមានជីវភាពទូធានិងមត្យមឲ្យមកទិញតំណែងនៅ Costco सेनेगेल បាននិយាយថាសញ្ញាសម្គាល់នៃអាជីវកម្មរបស់យើងគឺយើងបានអភិវឌ្ឍទៅឲ្យផលិតផលដ៏ល្អបំផុតសម្រាប់ប្រតិទជនហើយដូចនេះតើបខូស្កូមិនដាក់តាំងបង្ហាញនៅផលិតផលច្រើនមុខដោយគូប្រគួតប្រជែងរបស់ខ្លួនឡើយគ្រាន់តែតាំងផលិតផលណាមួយដែលមានម៉ាកល្បីល្បីប៉ុណ្ណោះហើយពង្រីកបរិមាណលក់ឲ្យបានកាន់តែច្រើននៃផលិតផលនីមួយៗអាចកំាំងទី3 គឺរក្សាប្រាក់ចំណេញពីខាងមុខទํานេញ1 1ឲ្យកាន់តែ Tiếp តាមដែលអាចធ្វើបានគឺมันឲ្យលើសពី14%ឡើយលក់ចំណេញតិចតែលក់ឲ្យបានបរិមាណច្រើនហើយបរិមាណនេះគឺពិតជាអស្ចារសម្បามណាស់ស៊ីនីហ្គែបាននិយាយថាតាមពិតវាមិនមែនជារឿង꽌បជួនទេដែលអតីតជនដើរទិញទํานេញនៅលើកម្រាលឥតគឺយើងធ្វើឲ្យមានការចំណាយថ្លៃដើមតិចមែនតែនហើយវាពិតហើយវាមិនពិតទេថាយើងគ្រាន់តែធ្វើបានល្អមើលនោះ នៅខូស្កូគឺមានន័យថាគ្មានបតិពិសោធន៍នៃការទិញតំណែងដែលក្រាន់តែដាក់តាំងបង្ហាញនោះទេយើងខិតខំកាត់បន្ថយការចំណាយដើម្បីអតិទិជនអតិភិបរបស់យើងគឺផ្ដោតឲ្យអតិទិជននៅតម្លាយដ៏អស់ចានៅប្រាក់របស់ពួកគាត់ខូស្កូមានលទ្ធភាពរក្សាកម្រិតប្រាក់ចំណាយទៀបបំផុតដោយសារស៊ីនីហ្គែលតែងតែព្យាយាមកាត់បន្ថយចំណាយឲ្យនៅទៀបបំផុតតាមដែលអាចធ្វើទៅបាន hadpol ដែលធ្វើឲ្យអតិតិជនមកទិញនៅលើកម្ាតឥតនិងលក់តំណែងនៅលើធនើនិងលក់តំណែងនៅលើធនើដាច់នោះគឺវាមិនមែនជាការចៃដនទេស៊ីនីហ្គាល់និយាយថាយើងគឺជាក្រុមហ៊ុនដែលមានការចំណាយទាបបំផុតហើយវាអាចជាការកុហកខ្លះប្រសិនបើយើងព្យាយាមថាយើងគ្មានប្រាក់ហើយគ្មានការដាក់អន្តៈនោះខូស្កូគឺគ្មានបတ်ពិសោធន៍នៃការចំណាយខ្ជាខ្ជាទេហើយរាល់ការសនសំសំចៃទាំងអស់ គឺដើម្បីតាអតិធិជនប៉ុណ្ណោះនៅប៉ុន្មានឆ្នាំចុងក្រោយនេះខុសកូបាននឹងកំពុងតែមានឆន្ទៈដើម្បីបង្កើតបង្កើននៅវឌ្ឍនភាពនៅលើឆាអន្តរជាតិនឹងពង្រីកចូលទៅទីទីផ្សារប្រទេសកាណាដាមិចស៊ីកូចក្រភពអង់គ្លេសអង់គ្លេសអូស្ត្រាលីជប៉ុនតៃវ៉ាន់និងកូរ៉េខាងត្បូងស៊ីនីហ្គាល់និយាយថាទោះបីជាប្រទេសនីមួយនីមួយមានភាពខុសគ្នាយ៉ាងណាក៏ដោយតែដំឡៃស្នូរបស់យើងគឺมันប្រែប្រួលហើយ បានថាយើងទៅកន្លែងណាតែតម្លៃស្ណូរបស់យើងគឺនៅតែត្រូវបានស្វាគមន៍ហើយយើងនៅតែរក្សាទំនេញដែលមានគុណភាពខ្ពស់និងតម្លៃថោកដ odal ទី3ប្រើបច្ចេកវិទ្យាដើម្បីកាត់បន្ថយចំណាយបច្ចេកវិទ្យាມັນត្រឹមតែធ្វើឲ្យការងារងាយស្រួលទេប៉ុន្តែវាអាចរក្សាបាននៅគោលដៅដែលធ្វើឲ្យថ្លៃដើមទៀតទៀតផង Senegal បាននិយាយថាបច្ចេកវិទ្យាធ្វើឲ្យយើងបង្កើនផលិតភាពបានកាន់តែច្រើន ដោយសារកុំព្យូទ័រទូរសាឬទូរសាពដៃធ្វើឲ្យយើងចំណេញពេលធ្វើការប្រចាំថ្ងៃហើយយើងអាចឆ្លើយតបទៅស្ថានភាពផ្សេងៗបានតាន់ពេលវេលាទៀតជាមួយនឹងប្រព័ន្ធអ៊ីនធឺណិត Wi-Fi wireless វាយសំដោះជាមួយនឹងប្រព័ន្ធអ៊ីនធឺណិត Wi-Fi wireless សម្រាប់កត់ត្រាតំណែងលូកចេញនិងចូលបានធ្វើឲ្យយើងគ្រប់គ្រងឃ្លាំងស្តុកតំណែងនិងគ្រប់កន្លែងនិងជំវិញពិភពលោកបានជាប្រចាំថ្ងៃដោយមិនបាច់ដើរចេញពីការិយាល័យឡើយ Cosco គឺមិនគ្រាន់តែជាក្រុមហ៊ុនមួយក្នុងក្នុងក្រុមហ៊ុនដែលមានបច្ចេកវិទ្យាខ្ពស់ប៉ុណ្ណោះទេគឺថែមទាំងជាក្រុមហ៊ុនដែលប្រើបច្ចេកវិទ្យាច្រើននិងឈានមុខគេថែមទៀតផងទោះបីជាបច្ចេកវិទ្យាថ្មីថ្មីធ្វើឲ្យโลกមានភាពងាយស្រួលដល់ប្រតិបត្តិការនិងបង្កើនប្រសិទ្ធភាពលក់ក៏ដោយក៏ Senegal មិនងប់ងល់នឹងបច្ចេកវិទ្យាពេកដែរគាត់និយាយថាបច្ចេកវិទ្យាបានធ្វើឲ្យបង្កើនប្រសិទ្ធភាពនិងផលិតភាពពន្តែអាជីវកម្មរបស់យើងគឺទាមទារឲ្យមានសល្បៈច្រើន ជាជាងមានវិជាសាស្រ្តច րան ដាច់ខាតមូលហេតុដែលក្រុមហ៊ុន dotcom มันទទួលបានជោគជ័យផ្នែកច րան គឺដោយសារតែពួកគេពូកែខាងវិជាសាស្រ្តតែពួកគេมันបានយល់ដឹងអំពីសិល្បៈនៃការលក់ទំនេញឡើយពួកគេកត់ថាវាជាផ្នែកដ៏អស្ចារសំទោះពួកគេកត់ថាវាជាផ្នែកមួយដ៏ងាយស្រួលប៉ុន្តែវាបែកជាខ្លាយទៅជារឿងលំបាកបំផុតទៅវិញប្រសិនបានផលិតផលទំនេញมันត្រូវទីគន្លែងมันត្រូវនឹងពេលវេលាมันត្រូវនោះ អ្វីៗអ្វីគ្រប់យ៉ាងនឹងក្លាយទៅជារឿងអត់ប្រយោជន៍ហើយប្រព័ន្ធផ្កាយរណបនៅក្នុងពិភពលោកនេះគឺมันអាចជួយអ្នកបានទេចំណែកឯកេសកូបានយកចិត្តទុកដាក់ទៅលើគ្រប់ធមពលទាំងបីជាតិវិជាទាំងសិល្បៈទាំងប័តពិសោធន៍បានឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានមិនថាបច្ចេកវិជាអ៊ីនធឺណិតមានការផ្លាស់ប្ដូរយ៉ាងណានៅអនាគតតែស៊ីនីហ្គែលនៅតែមើលឃើញពីអនាគតនៃការទិញទំនាញនៅតាមហាងគាត់និយាយថាមនុស្សនៅតែចង់ជិញក្រៅនឹងចង់មានការផ្លាស់ប្ដូរប័តពិសោធន៍សង្គមទី4 ដំណាភិបគឺជាស្នូលរបស់ក្រុមហ៊ុនបើអ្នកធ្វើការបាន5ឆ្នាំអ្នកមកធ្វើការទៀងទាត់ល្អអ្នកប្រឹងប្រែងធ្វើការអ្នកធ្វើការបានល្អអ្នកមានជប់ចរើនឬក៏ជឿច្បាស់អ្នកនឹងឡើងឋានៈទូនិតិអ្នកត្រូវតែគិតថានេះជាឱកាសសម្រាប់អ្នកតាំងពីយូរយារណាស់មកហើយរបៀបនៃការគ្រប់គ្រងរបស់ Senegal គឺមានលក្ខណៈពិសេសខុសគេនិងបង្កើតឡើងដោយខ្លួនឯងគាត់បានជ្រើសរើសយកគោលនយោបាយប ਾਕ ចំហនិងព្យាយាមបង្កើតក្រុមហ៊ុនមនុស្សពិតមានដំណ ্লাই នឹងមានឱកាសស្មារតីគ្នាស៊ីនីហ្គែលបាននិយាយថាវាគឺជារឿងមួយដែលមិនត្រឹមត្រូវទេសម្រាប់មនុស្សម្នះដែលទទួលយកគុណសម្បត្តិតែម្នាក់ឯងនៅពេលដែលមានមនុស្សជាច្រើនបានខិតខំព្យាយាមកសាងស្ថាប័នមួយឲ្យជោគជ័យនៅពេលដែលអ្នកព្យាយាមចង់បានគុណសម្បត្តិកាន់តែខ្លាំងអ្នកនឹងបង្ការឲ្យមានភាពស្មោះត្រង់កាន់តែច្រើនប្រសិនបើអ្នកមិនបោះបង់គុណសម្បត្តិនោះទេហើយទុកឲ្យគេរិះគន់នោះអ្នកនឹងធ្វើឲ្យលេចខ្លួន លោកខ្លួននៅក្នុងភាពអសមត្ថភាពនៅក្នុងជំរុញការលើកទឹកចិត្តស៊ីនីហ្គែលបានបន្តថាវាជារឿងមួយមិនត្រឹមត្រូវទេសម្រាប់មនុស្សម្នាក់ដែលទទួលយកគុណសម្បត្តិតាមម្នាក់ឯងនៅពេលដែលមានមនុស្សជាច្រើនបានខិតខំព្យាយាមកសាងស្ថាប័នមួយឲ្យជោគជ័យនៅពេលដែលអ្នកព្យាយាមចង់បានគុណសម្បត្តិកាន់តែខ្លាំងអ្នកនឹងបង្កើនឲ្យមានភាពមិនស្មោះត្រង់កាន់តែច្រើនប្រសិនបើអ្នកមិនបោះបង់គុណសម្បត្តិនេះទេហើយទុកឲ្យគេរិះគន់នោះ អ្នកនឹងធ្វើឲ្យលេចលងខ្លួនទៅក្នុងស្ថានភាពអសមត្ថភាពក្នុងការជំរុញលើកទឹកចិត្តអ្នកដតី Senegal មានការយឡ័យទុចនិងមានសម្ពរៈតិចតួចដូចជាដកមួយកាក់អីចាស់មួយដែលវាមើលទៅហាក់បីដូចជាមិនសមជាការយឡ័យរបស់អ្នកជំនួយដល់ជោគជ័យបំផុតរបស់សហរដ្ឋអាមេរិកឡើយបុគ្គលិកបុគ្គលិកគ្រប់រូបរបស់ Cisco សតតែអាចជញ្ជូការយឡ័យរបស់គាត់អាចនិយាយនឹងឆាតជាមួយគាត់ គាត់គ្មានលេខាគាត់គ្មានសំតុះគាត់គ្មានលេខាគឺគាត់ឆ្លើយទូរសាពដោយខ្លួនឯងស៊ីនីហ្គាននិយាយថាការឲ្យប្រាក់ខែឬឲ្យតម្លៃ CEO ខ្ពស់ពេកវានឹងបញ្ជូនសារមិនល្អសម្រាប់ក្រុមហ៊ុននោះទេសារនេះវាបង្ហាញថាគុណនិតដ៏អស្ចារទាំងអស់នឹងចេញពីឋានៈដឹកនាំកម្ពុលហើយបុគ្គលិកឋានៈក្រមគឺมันសំខាន់ឡើយគាត់បានគាត់មិនត្រឹមតែជាមនុស្សរស់រីរៈតៈប៉ុណ្ណោះទេហើយថែមទាំងជាមនុស្សពូកែតំណែងតំណងថែមទៀតផង គោលនយោបាយបាក់ចំហរគឺឆ្លោះបបញ្ចាំងពីជំនឿថាវាជំរុញឲ្យមានតម្លាភាពក្នុងការគ្រប់គ្រងតែល្អអស់ចានក្នុងក្រុម Costco ទាំងអស់ស៊ីនីហ្គាល់និយាយថាវាស្ទើរតែដូចជា activities ដាក់តំណែងតាំងបង្រ្ហានជារៀងរាល់ថ្ងៃតែបាក់ទ្វេហាងគឺជាពេលវេលតាំងបង្រ្ហានខ្ញុំស្រឡាញ់ការងារនេះហើយមិនថាអ្នកកត់លុយឬបុគ្គលិកណាទេខ្ញុំមានឆន្ទៈប្រើពេលវេលាជជែកជាមួយនឹងពួកគេជានិច្ច ក្នុងមួយឆ្នាំម្ដងគាត់តែងតែទៅពិនិត្យផ្ទាល់នៅហាង Costco នេះមួយម្ដងព្រោះគាត់ចង់ឲ្យបកគលឹកទាំងអស់មានឱកាសជជែកជាមួយនឹងគាត់និងជួបជាមួយនឹង CEO ក្រុមហ៊ុនដោយផ្ទាល់គាត់មានប្រសាសន៍ថាទាំងនេះធ្វើឲ្យពួកគេមានអារម្មណ៍ថាពួកគេជាផ្នែកមួយដ៏សំខាន់របស់ក្រុមការងាររបស់ Cisco សំដោះ Costco នៅពេលដែលគាត់ទៅទស្សនាម្ដងម្ដងគាត់តែងតែពាក់អាវដែលមានឈ្មោះថា Jim ឲ្យគាត់បាននិយាយ តាំងពីដំបូងថាយើងគឺជាក្រុមហ៊ុនមួយដែលយកគេឈ្មោះជាគោលសម្រាប់ Costco គឺมันទាន់មានពីកនិយាយទេគឺมันគ្រាន់តែជាពីកនិយាយតែវាជាសមរម្យនឹងអាយុជីវិតការងារសេនីកែរនិយាយថាការព្យាយាមធ្វើឲ្យភ្នាក់ហ៊ុន lang ថ្លៃជារឿងរាល់ថ្ងៃគឺมันមិនមែនជារឿងរបស់យើងទេអ្វីដែលយើងកំពុងតែធ្វើគឺស្ថាបនិកក្រុមហ៊ុនមួយនេះឲ្យល្អនិងមានប្រតិបត្តិការសម្រាប់រយៈពេលវែង យ៉ាងនេះគឺជាអរិយាប័ត្រនៃជីវកម្មរបស់យើងប្រសិនបើយើងធ្វើរឿងត្រឹមត្រូវនោះភៀវហ៊ុននឹងការឡើងដោយខ្លួនវាហើយម្ចាស់ភៀវហ៊ុននឹងផ្ដល់រង្វាន់ឲ្យយើងទី5មិនចំណាយប្រាក់របលៀនដុល្លារដើម្បីធ្វើទីផ្សារនោះទេគ្មានក្រុមហ៊ុនណាមួយដែលអាចរក្សាភាពកម្ពុរបស់ខ្លួនដោយពឹងផ្អែកទៅលើការប្រកួតប្រជែងតម្លៃតាមយ៉ាងនោះទេប៉ុន្តែស៊ីនីហ្គែលបានធ្វើលើសពីអ្វីដែលសហគ្រិននៅក្នុងពិភពលោកបានធ្វើ គាត់មានសមត្ថភាពអាចបង្កើតមុខចំនួនរពាន់លានដុល្លារដោយមិនបាច់ចំណាយប្រាក់រពាន់លានដុល្លារដើម្បីធ្វើទីផ្សារនោះឡើយតើ Costco ធ្វើយ៉ាងដូចមិនដូចដើម្បីខ្លាចជាក្រុមហ៊ុនយកដោយមិនមានការផ្សព្វផ្សាយពាណិជ្ជកម្មតាមវិទ្យុទូរទស្សន៍និងខិតបណ្ណឃោសនាផ្សេងផ្សេង Senegal ជ្រើសរើសយុទ្ធសាស្ត្រចំណាយទាបបំផុតសម្រាប់ការធ្វើទីផ្សារក្រុមហ៊ុនមិនធ្លាប់មានផ្នែកតំណែងដំណងសាធារណៈទេនឹងមិនចំណាយប្រាក់ទាល់តែសោះសម្រាប់ការផ្សាយពាណិជ្ជកម្ម តាមផ្ទុយទៅវិញគាត់ប្រើយន្តការទី2សម្រាប់ធ្វើទីផ្សារទី1ធ្វើល្អចំពោះបុគ្គលិកទី2រក្សាទំនាក់ទំនងចិតស្និទ្ធដោយផ្ផ្ទាល់ជាមួយនឹងក្រុមជាមួយនឹងក្រុមអាជីវកម្មតុយតូចទី1ធ្វើល្អចំពោះបុគ្គលិកស៊ីនេហ្គាល់បានធ្វើឲ្យក្រុមហ៊ុនរីករាយនិងជំរុញលើកទឹកចិត្តបុគ្គលិកឲ្យស្មោះត្រង់ដើម្បីក្រុមហ៊ុនគាត់ផ្ដាល់កញ្ចប់ថាវិការនិងផលប្រយោជន៍សុខភាពដល់ល្អបំផុត กฎดำรงฐานะទូនីតិដល់បុគ្គលិកនៅក្នុងក្រុមហ៊ុននិងរក្សាបុគ្គលិកចាស់ចាស់ຕົວយ៉ាងទូនីតិជាអ្នកកិតលុយក៏អាចคล้ายទៅជាអ្នកគ្រប់គ្រងក្រុមហ៊ុនដែរกฎមិនក្រាន់តែជាអ្នកដើម្បីក្រត់สม තු กฎមិនក្រាន់តែជាធ្វើกฎមិនក្រាន់តែធ្វើដើម្បីឲ្យមនុស្សគ្រប់គ្នាមានអារម្មណ៍ល្អឬមានមโนសេចក្តីតនាជាមួយក្រុមហ៊ុនតែกฎបានអនុវត្តផានការដើម្បីឲ្យคล้ายទៅជាអាជីវកម្មល្អ គាត់និយាយថាជួរស្រមៃមើលថាអ្នកមានបុគ្គលិកផ្សព្វផ្សាយដល់ស្មោះត្រង់ចំនួន12,000នាក់តែដែលតែងតែនិយាយល្អពីក្រុមហ៊ុនវាពិតជាមានគុណប្រយោជន៍ណាស់សម្រាប់ក្រុមហ៊ុនទី2ថែរក្សាតំណែងតំណងចិត្តស្និទ្ធនិងដោយផ្ដោតជាមួយនឹងក្រមអាជីវកម្មខ្នាតតូចតូចស៊ីនីហ្គែលបានធ្វើឲ្យប្រកាសថាក្រុមហ៊ុនផ្ដោតការយកចិត្តទុកដាក់ជាអតិភិបដល់អតិថិជនម្ចាស់អាជីវកម្មគាត់ធ្វើអាជីវកម្មសម្រាប់ម្ចាស់អាជីវកម្មខ្នាតតូចតូច អាចមកទិញអ្វីបានគ្រប់យ៉ាងដែលពួកគេត្រូវការក្រំដំបូលចាយចាយតែមួយຕົວយ៉ាងអ្នកលក់កាហ្វេអាចទិញគ្រឿងបរិភោគពេទ្យសជ្ជៈបារីស្ករសនិងសម្ភារៈសម្រាប់យើងសម្អាតចានឆ្នាំងกระดาษអនាម័យកន្សែងនិងបិច្ជាដើមគាត់បានបញ្ជូលបុគ្គលិកនិងបុគ្គលិកតំណាងក្រុមហ៊ុនឲ្យទៅប្រចាំការនៅតាមហាងនីមួយៗរបស់អតីតជនដើម្បីថែរក្សាតំណែងតំណងល្អនិងភ្ជាប់ជាបណ្ដាញតំណែងតំណងជាមួយនឹងម្ចាស់អាជីវកម្មសម្រាប់អនាគត នៅក្នុងហាងនីមួយនីមួយមានបុគ្គលិកខុសកូ1ឬក៏2អ្នកបានចំណាយពេលប្រចាំថ្ងៃដើម្បីទូរស័ព្ទតាក់ទងទៅអតិថិជនថ្មីនឹងធ្វើការណាត់ជួបពីម្ចាស់អាជីវកម្មមួយទៅម្ចាស់អាជីវកម្មមួយខុសកូបុគ្គលិករបស់ខុសកូតែងតែអាចបង្កើនបានបណ្ដាញតំណែងតំណងបន្ថែមទៀតបន្ថែមអ្នកផ្សេងផ្សេងទៀតតាមរយៈការបង្កើតក្រុមហ៊ុនការងារដល់រីករាយដល់ស្មោះត្រង់ឲ្យនឹងផ្ដោតទៅលើការបង្កើនបណ្ដាញតំណែងតំណង ដំណាក់តំណងរឹងមាំជាមួយនឹងអជីវកម្មຂະຫນាតតូចគឺពិតជាម៉ាស៊ីនបង្កាទីផ្សារសម្រាប់ Cosco ដែលបានប្រកាស Sinigal បាននិយាយថាហេតុអ្វីចាំបាច់ត្រូវចំណាយប្រាក់រាប់លានដុល្លារទៅធ្វើទីផ្សារនៅពេលដែលយើងអាចចំណាយប្រាក់តិចលើកម្លាំងផលិតផលសំទោសកម្លាំងផលិតកម្មដើម្បីសម្រេចបាននូវផលិតផលដ៏អស្ចារ្យនោះ Cosco គឺផ្ដោតទៅលើការយកចិត្តទុកដាក់ទៅលើបុគ្គលដើម្បីថែរក្សាដំណាក់តំណងដ៏រឹងមាំជាមួយនឹងអតិថិជន ដែលជាជាម្ចាស់អាជីវកម្មនឹងបានធ្វើឲ្យក្រុមហ៊ុនគ្រប់គ្រងនៅចង្វាក់ក្បាលម៉ាស៊ីនទីផ្សារនឹងដង្ហើមចំណុះពោះដោយការចំណាយថាវិការតិចតួចបំផុតមែនតើ។បាទសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់នៅវីដេអូទី2សូមចូលទៅក្នុងឆាណែលរបស់ខ្ញុំដើម្បីស្ដាប់វីដេអូទី3បន្តទៀតសូមអរគុណសូមជម្រាបលា។